ខ្ញុំបាទសូមគោរពជម្រាបសួរដល់ពុកម៉ែបងប្អូនលោកជាលោកតានិងប្រិមត្តទាំងអស់ថ្ងៃនេះផងដែរស៊ីអិនធីធីវីមានអត្ថបទព័ត៌មានមួយដែលមានចំណត់ជើងថាផ្អើលទៀតបាទស្រឡាញ់គុណខ្មែរនិងភាពរុះរីរាក់ទាក់របស់ប្រជាជនកម្ពុជាពេកទីអាហ្គូសន្យានឹងនាំក្បាច់គុណដល់ពិសេសអស់ចារខ្មែរនេះទៅឲ្យពិភពលោកស្គាល់ហើយថែមទាំងគូរំលឹកបន្តិចផងដែរថា កាលពីថ្ងៃទី11ខែកុម្ភៈឆ្នាំ2028ធឿនធីរ៉ាប៉ះជើងខ្លាំងធីអាគូមកពីប្រេស៊ីលវិលីម៉ងប្រាំពីល្ងាចនៅទីធ្លាផ្លូវថ្នល់នៅមុខសាលាក្រុងស្វាយរៀងភូមិមេភ្លើងសង្កាត់ស្វាយរៀងក្រុងស្វាយរៀងខេត្តស្វាយរៀងពេលនោះនៅទឹកទី1ធឿនធីរ៉ាវាចំគូដៅល្អណាស់ដោយដាក់មួយដៃចំមុខធីអាគូឡើងដួលលើសាយវិត លោកចូលដល់ទឹកទី4ធីរ៉ាពិតជាមិនធ្វើឲ្យពុកម៉ែបងប្អូនខ្មែរយើងខកចិត្តឡើយដោយដាក់មួយចំក្បាលធីអាហ្គូឡើងហោឈៀបសស្រាក់ជាលទ្ធផលធឿនធីរ៉ាទទួលបានជ័យជំនះលើធីអាហ្គូត្រឹមទឹកទី4ហើយដណ្ដើមខ្សែក្រវ៉ាត់ IPCC គុណខ្មែរបានបាត់ទោះចាញ់មែនតែធីអាហ្គូទទួលបានការគ្រប់គ្រងខ្លាំងណាស់ពីសំណាក់វែនវែនរបស់ខ្លួននៅកម្ពុជាស្ទើរមិនគួរឲ្យជឿនឹងនឹកស្មានដល់នេះថ្ងៃទី7ខែមិនិលឆ្នាំ2028គ្រប់គ្នាផ្ទុះការភ្ញាក់ផ្អើលសារជាថ្មីពេលទទួលដំណឹងថាធីអាហ្គូនឹងនាំកីឡាករមរតកដូនតាខ្មែរគឺគុណខ្មែរទៅឲ្យពិភពលោកស្គាល់ ក្នុងនោះអង្គការសេរីចន្ទនបានបញ្ជាក់ថាកីឡាករខ្លាំងទើបគុណខ្មែរខ្លាំងគុណខ្មែរខ្លាំងទើបប្រទេសដទៃគេគោរពគេឲ្យតម្លៃជាតិសាសន៍កម្ពុជារបស់យើងជាគូគាំទ្រយ៉ាងពេញទំហឹងក្នុងការបង្កើតក្លឹបថ្មីលំដាប់អន្តរជាតិមួយនេះហើយគាត់នឹងចូលរួមជាមួយក្លឹបថ្មីរបស់យើងផងដែរ ធីអាហ្គូបានយល់ថាគាត់ស្រឡាញ់ប្រទេសកម្ពុជានិងប្រជាជនកម្ពុជាខ្លាំងបំផុតលើពីនេះទៅទៀតគាត់បានដកចិត្តស្រឡាញ់កេរមរតកដូនតាកីឡាគុណខ្មែរពេញបេះដូងរបស់គាត់ធីអាហ្គូបានបន្ថែមទៀតថាគាត់នឹងនាំយកកីឡាមរតកដូនតាខ្មែរមួយនេះទៅឲ្យពិភពលោកស្គាល់ ជាដាច់ខាតព្រោះពិភពលោកមិនដែលដឹងនោះទេថាកម្ពុជាមានក្បាច់គុណដល់ពិសេសអស្ចារ្យបែបនេះឡើយហើយគាត់ក៏មិនដែលឃើញប្រជាជននៃប្រទេសណាដែលមានភាពរុះរាយនិងពោពេញទៅដោយក្តីស្រឡាញ់បែបនេះនាពេលកន្លងមកនោះទេគាត់បាននិយាយពាក្យមួយឃ្លាថាយើងគួរតែរស់នៅកន្លែងណាដែលគេស្រឡាញ់យើង គេឲ្យតម្លៃយើងហើយប្រទេសកម្ពុជាគឺជាកន្លែងដែលមានប្រជាជនស្រឡាញ់គាត់និងឲ្យតម្លៃគាត់ដូច្នេះហើយគាត់ចង់មករស់នៅប្រទេសកម្ពុជានៅពេលអនាគតបាទហើយអត្ថបទព័ត៌មានដែលខ្ញុំបានជម្រាបជូនខាងលើនេះក៏មានតែប៉ុណ្ណឹងសូមអរគុណសូមជម្រាបលា